នេះឧត្តមស្នីយ៍វង្សពិសានបើកកិច្ចប្រជុំតាមប្រព័ន្ធវីដេអូជាមួយអគ្គមេបញ្ជាការកងទ័ពសង្ហបុរី ឯកឧត្តមនាយឧត្តមស្នីយ៍វង្សពិសានអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទបានជួបពិភាក្សាជាមួយឯកឧត្តមឧត្តមស្នីយ៍ឯក Melvin Ong អគ្គមេបញ្ជាការកងទ័ពសង្ហបុរីតាមប្រព័ន្ធវីដេអូដែលការប្រជុំនេះបានធ្វើឡើងនៅព្រឹកថ្ងៃទី4ខែមករាឆ្នាំ2021ក្នុងជំនួបនោះអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទនិងអគ្គមេបញ្ជាការកងទ័ពសង្ហបុរីបានផ្លាស់ប្តូរយោបល់គ្នាទៅវិញទៅមកអំពីការចូលរួមរបស់កងទ
ីកិច្ចសហប្រតិបត្តិការរវាងកងទ័ពប្រទេសទាំងពីរនាពេលកន្លងមកនិងបានបង្ហាញជំហររួមគ្នាពីការបន្តពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការឲ្យកាន់តែជិតស្និទ្ធបន្ថែមទៀតក្រោយពេល COVID-19 បានធូរស្រាលជាមួយគ្នានេះដែរឯកឧត្តមនាយឧត្តមសេនីយ៍វង្សពិសែនបានអញ្ជើញឯកឧត្តមសេនីយ៍ឯកមែលវិនអងដើម្បីចូលរួមក្នុងកិច្ចប្រជុំដោយផ្ទាល់នៅរាជធានីភ្នំពេញនាអំឡុងខែមីនាឆ្នាំ2022ខាងមុខនេះធ្វើឡើងក្នុងនាមជាម្ចាស់ផ្ទះនៃកិច្ចប្រជុំអគ្គមេបញ្ជាការកងទ័ពអាស៊ានលើកទី19និងកិច្ចប្រជុំពាក់ព័ន្ធនឹងខ្ញុំវលាកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដោយក្រុមហ៊ុន OS Rival Marketing Cambodia សម្ភ័រសុខភាពឧត្តមភាពធីម Firmix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Kara Perfume Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់ទឹកខ្លាឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក